បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មានថ្មីៗប្រចាំថ្ងៃតាមរយៈសង្គម YouTube ទាំងអស់គ្នាគណៈពេលនេះខ្ញុំសូមលើកយកព័ត៌មានថ្មីទាក់ទងទៅនឹងកក្រើកទៀតហើយស្ដេចប្រដាល់ថៃមូខាវនិងវាយជាមួយសុងចិនយីឡុងម្ដងទៀតយកទឹកប្រាក់ចំនួនចចចបានមិនដឹងថាតើស្ដេចប្រដាល់ថៃមូខាវប្រកួតជាមួយនឹងសង់ចិនយីឡុងម្ដងនេះតើមានទឹកប្រាក់ចំនួនប៉ុន្មានទេសូមពុកម៉ែបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មានតាមសង្គម YouTube សូមជួយចុច Share Subscribe ឬរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃយោងទៅតាមប្រភពព័ត៌មានរបស់ថៃនឹងមានការប្រកួតដ៏ធំអស្ចារ្យមួយរវាងស្ដេចប្រដាល់ថៃមូខាវប៉ះជាមួយនឹងសង់ចិនយីឡុងនឹងធ្វើឲ្យកក្រើកនៅសង្វៀនប្រដាសសាជាថ្មីជាមួយនឹងច្បាប់ប្រកួតថ្មីដោយកន្លងមកមូខាវធ្វើឲ្យពិភពលោកចាប់អារម្មណ៍ផងដែរដោយសារការប្រកួតពិសេសជាមួយនឹងសង់សៅលិញចិនយីឡុងហើយការប្រកួតនេះនឹងប្រព្រឹត្តទៅនៅកំឡុងខែតុលាឆ្នាំ2019នៅហុងកុងដែលមានប្រាក់រង្វាន់រហូតដល់ទៅ1លានបាតខ្ទង់32ម៉ឺនដុល្លារមិនតែប៉ុណ្ណោះលក្ខខណ្ឌថ្មីនៃការប្រកួតមួយនេះគឺមានត្រឹមតែមួយទឹកប៉ុណ្ណោះប៉ុន្តែមានរយៈពេល9នាទីហើយក៏មានតែអាជ្ញាកណ្ដាលម្នាក់ប៉ុណ្ណោះទៅលើសង្វៀនប្រកួតចំពោះចៅក្រមដាក់ពិន្ទុវិញក៏គ្មានដែរដូច្នេះដើម្បីឈ្នះគឺត្រូវផ្ដួលដៃគូប្រកួតឲ្យសន្លប់ក្នុងរយៈពេល9នាទីបើមិនដូច្នោះទេលទ្ធផលគឺស្មើគ្នាមូខៅអាចប្រើក្បាច់មួយថៃបានទាំងអស់ខណៈយីឡុងក៏ដូចគ្នាគឺអាចប្រើក្បាច់កុងហ្វូបានតាមចិត្តបានអញ្ចឹងគឺជាការប្រកួតប្រដាល់ក្បាច់គុណដ៏អស្ចារ្យមួយសម្រាប់អ្នកប្រដាល់ថៃមូខៅនិងស្ដេចសង់ចិនយីឡុងដែលប្រកួតឡើងមានប្រាក់រង្វាន់រហូតដល់320,000 ដុល្លារបានពុកម៉ែបងប្អូនពិតជាមិនធម្មតាទេបានសូមពុកម៉ែបងប្អូនប្រិមត្តទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានជាមួយព័ត៌មានឆានែលរបស់ខ្ញុំបាទសូមអរគុណសូមជម្រាប